អំពីកំណើនទីផ្សាររូបិយប័ណ្ណបរទេសស្របច្បាប់ឯណោះវិញនៅក្នុងនោះយើងឃើញថាកម្ពុជារបស់យើងការពិភាក្សាថ្មីនេះគឺមានក្រុមហ៊ុន Blackwell Global Investment Cambodia បានចាប់ផ្ដើមដំណើរការជាផ្លូវការនៅកម្ពុជាបន្ទាប់ពីបានដំណើរការជាង100ប្រទេសរួចមកហើយដែលបានប្រតិបត្តិការអាជីវកម្មក្នុងការផ្ដល់អតិថិជននៅការជួញដូរដែលស្របច្បាប់មួយទៅលើរូបិយប័ណ្ណបរទេសគឺការជួញដូរ CFD និងសេវាកម្មផ្សេងទៀតដែលចុះនៅក្នុងអាជ្ញាប័ណ្ណរបស់គណៈកម្មការមូលបត្រកម្ពុជាអាយដាមសុកតារាដែលជាអគ្គនាយកនៃគណៈកម្មាធិការមូលបត្រកម្ពុជាបានមានប្រសាសន៍ថាការទទួលបានអាជ្ញាប័ណ្ណរបស់ក្រុមហ៊ុន Blackwell Global Cambodia បានបង្ហាញអំពីការត្រៀមខ្លួនរួចជាស្រេចនៅក្នុងការផ្តល់សេវាកម្មជួញដូរនៅឧបករណ៍និស្សិតនៅក្នុងទីផ្សារកម្ពុជាលោកអាយដាមសុកតារាបានមានគំនិតជឿជាក់យ៉ាងមុតមមថាក្រុមហ៊ុននឹងបន្តគោរពតាមការងារលក្ខខណ្ឌរបស់នេះយ៉ាងខ្ជាប់ខ្ជួននៅលក្ខខណ្ឌអាជ្ញាប័ណ្ណនិងលក្ខខណ្ឌផ្សេងទៀតដែលចេញដោយគណៈកម្មការមូលបត្រកម្ពុជានិងនាយកក្នុងវិស័យមូលបត្រលោកអាវីស្វាងដែលបានចូលរួមនៅក្នុងកម្មវិធីនោះក៏មានការថ្លែងផងដែរថាការចាប់ផ្ដើមរបស់យើងនៅកម្ពុជាគឺជាជំហានដ៏សំខាន់មួយឆ្ពោះទៅរកការសម្រេចបាននូវគោលដៅរបស់យើងក្នុងការមានវត្តមានកាន់តែនៅក្នុងតំបន់អាស៊ីហើយលោកបន្តថាបទពិសោធន៍របស់យើងដែលធ្លាប់ទទួលបានទៅលើអតិថិជននៅទូទាំងពិភពលោកបានផ្ដល់ឲ្យយើងនូវបទពិសោធន៍ល្អៗដែលតម្រូវឲ្យយើងផ្ដល់ជូនដល់អតិថិជននៅតម្លៃបន្ថែមទៅលើសេវាកម្មក្នុងនាមជាឈ្មោះជើងសារតែមួយគត់ដែលកាន់អាជ្ញាប័ណ្ណជាច្រើននៅក្នុងប្រទេសកម្ពុជា Blackwell Global សរំពឹងថានឹងមានអានុភាពលើភាពជឿជាក់ទុកចិត្តនិងជំនាញរបស់ខ្លួនសម្រាប់ពាណិជ្ជករអន្តរជាតិក៏ដូចជាការផ្ដល់ជូនអតិថិជនកម្ពុជាជាមួយនឹងការធានាលើមូលនិធិនិងការឲ្យតម្លៃបន្ថែមលើសេវាកម្មក្នុងដំណើរការជួញដូររបស់ពួកគេ។